ហើយថ្ងៃនេះខ្ញុំសូមបញ្ជាក់ជាសារដើម្បីជូនទៅកាន់ទូរជនទៅអ្នកវិនិយោគទាំងឡាយហើយនឹងនៅចិត្តនៅក្នុងការចាប់យកកំណែទម្រង់ស៊ីជម្រៅទីក្នុងដើម្បីដោះស្រាយបញ្ហាការប្រកួតប្រជែងទៅលើទីផ្សារក្នុងនោះតម្លៃអគ្គិសនីបានចាប់ផ្ដើមចុះហើយនៅក្នុងឆ្នាំនេះហើយនោះក៏ជាសមិទ្ធផលដែលនាំទៅដល់កំណើនប្រាក់ឈ្នួលសម្រាប់អបបរមាឲ្យកម្មការនេះរបស់យើង182ដុល្លារសហរដ្ឋអាមេរិកព្រោះខាងតកែគាត់មានលទ្ធភាពខាងក្រុមហ៊ុនគេហៅថាខាងក្រុមហ៊ុនមានលទ្ធភាពត្រឹមតែ177ទេ177ទេមក177ប៉ុន្តែរាជរដ្ឋាភិបាលចង់បាន182ចង់បាន182ខាងរោងចក្រខាងវិស័យឯកជនគេថាគេធ្វើបានក៏ប៉ុន្តែសុំឲ្យអគិសនីចុះថ្លៃមកដល់កម្រិតនេះអញ្ចឹងរាជរដ្ឋាភិបាលសុខចិត្តខាតបង់តម្លៃអគិសនីដើម្បីទម្លាក់ថ្លៃអគិសនីចុះទូទាត់ធ្វើយ៉ាងម៉េចឲ្យតកែតម្លើងឲ្យបាន182ចំណុចនេះក៏ប្រជាពលរដ្ឋរបស់យើងកំពុងបាននឹងទទួលផលមិនថាតែក្នុងវិស័យឧស្សាហកម្មទេប្រជាពលរដ្ឋនៅទូទាំងប្រទេសកំពុងទទួលផលពីការធ្លាក់ចុះនៃថ្លៃអគ្គិសនីចុងខែនេះនៅពេលដែលទៅបង់ថ្លៃអគ្គិសនីនឹងថោកជាងពេលពីមុនចំណុចនេះជាចំណុចដែលរាជរដ្ឋាភិបាលយកចិត្តទុកដាក់ខ្លាំងណាស់ឡើងហើយអ្នកវិនិយោគនៅស្រុកខ្មែរគឺគេនឹងនៅក្នុងចិត្តគេដឹងថាចំណុចបើសិនជាមានបញ្ហាស្អីកើតឡើងគឺគេនៅតែមានលទ្ធភាពមានប្រាក់ចំណេញហើយបើគ្មានអីកើតឡើងទេគេកាន់តែមានប្រាក់ចំណេញហើយប្រាក់ចំណេញនេះមួយផ្នែកនឹងបានក្លាយទៅជាប្រាក់រង្វាន់ឬក៏តម្លើងបៀវត្សឲ្យកម្មករកម្មការនេះរបស់យើងតោះនេះសតតែជារបៀបវិរៈដែលត្រូវធ្វើនៅក្នុងអាណត្តិនេះហើយខ្ញុំនឹងបន្តដើម្បីដឹកនាំកំណែទម្រង់នេះតទៅទៀតចូលកន្លែងណាទៅវាកាត់គឺកាត់ចេញទៅម្ដង